យើងមកមើលពូម្នាក់នេះគាត់បងសំណាញ់បងប្អូន គឺថាគាត់បងសំណាញ់កវងហ្មង អត់មានអុយសល់សាច់កន្លែងណាទេ។ ឥឡូវនៅខាងលើនេះដាក់មួយសំណាញ់ទៀតបងប្អូនអើយ មកបងត្រីរៀលលើកដល់អស័យចឹកយ៉ាងនេះ ឃើញថាម្នាក់ម្នាក់ត្រីកន្លះកន្លះទ្រុងអស់ហើយ ចង់ពេញហើយ ទ្រុងនឹងធំធំដែរណា ទ្រុងចូលចង់5 10គីឡូ 20គីឡូ បាទ។ នៅខ្លះគេដាក់ធុងដាក់ក្រុងអីចឹងទៅ ហើយចំណែកគាត់នេះគឺស្មាត់បងសំណាញ់មិញគឺ បាទ នេះគឺពូត្រុញ បាទ គាត់បងសំណាញ់ស្អាតណាស់មិញ គាត់ដាក់ភូមិជាមួយខ្ញុំដែរនេះ បាទ។ ឥឡូវយើងឃើញថាត្រីរៀលនៅខាងលើនេះ3ក្បាលហើយ បាទ ហើយខាងលើ3ក្បាលប៉ុណ្ណឹង ចុះខាងក្រោមមានប៉ុណ្ណា តោះយើងទៅមើលដល់គ្នា បាទ។ ត្រីឡើងសបាយបងបងប្អូនអើយ អឺឲ្យតែមានទឹកធ្លាក់ ខ្លាចតែថារីងទឹកអស់ទៅ។ នេះខាងក្រោមមាន2 3ទេបងប្អូន តាមប្រយុងសុទ្ធតែរៀល តែរៀលរៀងស្ទើស្ទើដែរទេ បាទ 7 8 4 10ត្រីទាំងលើទាំងក្រោម។